សូមស្វាគមន៍ទស្សនិកជនប្រិមិត្តអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីរាប់អានគណៈពេលនេះបងវ៉ារំទស្សនិកជនប្រិមិត្តទាំងអស់គ្នាមកតាមដាននៅអត្តបទសារពលមានមួយតេតងជាមួយនឹងក្រុមចោចចាប់ចម្រិតចំនួន4នាក់ត្រូវស្លាប់ភ្លាមៗក្រោយពីបាញ់តដៃគ្នាជាមួយនឹងសមត្ថកិច្ចនៅខណ្ឌសែនសុខរាជធានីភ្នំពេញមុននេះបន្តិចមានករណី ក្រុមចាប់ចម្រិតដែលមានទីតាំងនៅក្នុងបូរីមួយដោយប្រើប្រាស់កំភ្លើងវែងនិងខ្លីជាច្រើនដាំបាញ់ស្រោចមកលើកម្លាំងកងរាជវុធហត្ថរាជធានីភ្នំពេញហើយភ្លាមនោះដោយប្រើប្រាស់សិទ្ធិការពារខ្លួនសមត្ថកិច្ចក៏បានបាញ់តបតទៅវិញបណ្ដាលឲ្យក្រុមជនល្មើសស្លាប់ចំនួន4នាក់នៅនឹងកន្លែងកើតហេតុការនេះកើតឡើងនៅវេលាម៉ោងប្រមាណជា11ព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2020នេះដោយពួកក្រុមអក្រិតជនចូលប្លន់និងចាប់ចម្រិតដែលមាន
ជាមុនទើបប្លន់សម្លាប់ម្ចាស់ផ្ទះទាំងប្តីប្រពន្ធនិងកូនឈ្នួលចំនួន២នាក់ជាក្រោយក៏ប៉ុន្តែត្រូវសមត្ថកិច្ចកងរាជវុធហាត់រាជធានីភ្នំពេញដឹកនាំដោយឧត្តមសេនីយ៍ឯករតស្រៀងផ្ទាល់បើកប្រតិបត្តិការចោះបង្ក្រាបក្រុមអក្រិតជនទាំងនោះបានមុនទោះជាយ៉ាងណាម្ចាស់ផ្ទះព្រមទាំងសមត្ថកិច្ច មានសវត្ថិភាពទាំងអស់ក្នុងករណីប្លន់នេះអក្រិតជនចំនួន4នាក់បានប្រើប្រាស់កំភ្លើងវែងអាកា1ដើមនិងកំភ្លើងខ្លីចំនួន2ដើមបាញ់ស្រោចមកលើកងកម្លាំងហើយកម្លាំងអាវុធហត្ថបានប្រើសិទ្ធិការពារខ្លួនបាញ់តបត្រឡប់ទៅវិញបណ្ដាលឲ្យក្រុមអក្រិតជនទាំង4នាក់បានស្លាប់នៅនឹងកន្លែងក្នុងផ្ទះមួយកន្លែងនៅក្នុងបរិយាកាសអង្គភ្នំពេញតែម្ដងនេះគឺជាអត្តបទសារពលមានមួយទាក់ទងជាមួយនឹងក្រុមចាប់ចម្រិតចំនួន4នាក់ត្រូវបាន
បន្តទៅទៀត